ឮដល់បងប្អូនអាចនឹងដៃទេអូចុកកយោចុកនេះគាត់ស្ដាប់មួយស្ដាប់ឆ្លេងស្ដាប់ໄປដល់បងប្អូនទី1ដល់បងជើងបាទបណ្ដោយគេតតជើងអាចខូចដៃបាទ
បាទកីឡាករខ្មែរយើងខូចដៃអត់ច្រើនទេដោយសារកីឡាករថៃបាទចូលវិញទៀតកីឡាករនេះឡង់ខ້ອຍតាត់ខ້ອຍតាត់Bye.
ៃនេះជើងទៅដៃទៅកែងយោយោយោយបាទគាត់ឲ្យដៃមកជាមួយអូយកែងក៏គេក៏ល្អដែរអូយបែកចូលឈាមទៀតហើយចាពេលដាក់បយោចាក់ឆ្កងណែនណាអូយហើយតាមមកទីគាត់តាមមួយបោះទីចូលបោះតាមតាមអូយឆ្វេងមកវិញអាឆ្វេងទៀតហ៎អាថៃនេះចេញជើងគាត់អូយចាំអូគេចាក់ចង្គំហើយអូយណែបាទអូយណែគុំអូយបាទថ្ងៃនេះវាយនឹងស្កល់អត់តែញ៉ៃញ៉ៃអូយអូយស្មើកែខ្លួនណាតាមពេលតាមក៏ទីគាត់ស្ដាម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 គាត់
Ta
ាត់បាទសុំតោគ្នាបាទជំនុំគ្នាហើយកូនក្រហមនេះហើយបាទទីបំផុតកីឡាកររតនសិទ្ធិអាចបំបាក់កីឡាករថៃនេះបានហើយបាទកីឡាករថៃសែនសាក់ងឿនស៊ីខ្មែរអស់ច្រើនហើយ